តោះបងប្អូនប្រិមិត្តបាទបងប្អូនឥឡូវខ្ញុំបាទបាទពញ្ញាញ់គុណខ្មែរ Sport ធ្វើដំណើរមក PNN ហើយបងប្អូនប្រិមិត្តបាទដើម្បីគ្រប់គ្រងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់នងសាវប៉ះជាមួយនឹងលីចម្រើនបាទគឺឈ្មោះថ្មីនេះចម្រើនគុណខ្មែរបាទចម្រើនគុណខ្មែរក៏ដាក់ខ្សែក្រវ៉ាត់ជើងឯកគុណខ្មែរ Gatesburg Super Strike បាទរបស់គាត់ដាក់ឲ្យកីឡាករនងសានដណ្ដើមបាទហើយខ្សែក្រវ៉ាត់នេះបងប្អូនណាគឺកីឡាករលីចម្រើនគាត់ឈ្នះកីឡាករបឺតសង្ឃឹមកាលនោះគឺទទួលបាន 10,000 ដុល្លារសរុបអាមេរិកបាទឥឡូវនេះទស្សនភាពបាទបងប្អូនប្រិមិត្តខ្ញុំបាទបានមកដល់របងបាទ PNN ហើយបងប្អូនបាទប៉ុន្តែទៅតែម៉ោង10ជាងទេអញ្ចឹងនៅខាងក្រៅឡើយបងប្អូនណាដោយសារអីស្ថានីយ៍គឺយើងចាប់ដើមប្រកួតម៉ោង1អញ្ចឹងចាប់បើកពីម៉ោងបាទចន្លោះម៉ោង12ទៅប៉ុន្តែខ្ញុំបាទខ្លាចមកអត់ទាន់បងប្អូនប្រិមិត្តបាទក៏ជិះមកលេងលេងទៅដោយសារថ្ងៃអាទិត្យទៅនេះពីការងារដែរបាទអញ្ចឹងបងប្អូនប្រិមិត្តនៅក្នុងការប្រកួតនោះមានគូប្រកួតមិត្តភាពអន្តរជាតិច្រើនប៉ុន្តែនៅក្នុងនោះបាទខ្ញុំបាទជ្រើសរើសយកតែគូពិសេសគឺបាទនងសាវជួបជាមួយនឹងកីឡាករបាទចម្រើនគុណខ្មែរតើអ្នកណាគឺជាម្ចាស់ខ្សែក្រវ៉ាត់ហើយក៏មានឡាវចន្ទ្រាក៏ជាគូប្រកួតមិត្តភាពអន្តរជាតិផងដែរហើយមានគូច្រើនទៀតបងប្អូនរងចាំទស្សនាទាំងអស់គ្នាបាទបងប្អូនប្រិមិត្តបាទអរគុណច្រើនជួបគ្នាជាមួយខ្ញុំបាទនៅក្នុងបាទកម្មវិធីផ្ទាល់តែម្ដងបន្តិចទៀតបងប្អូនប្រិមិត្តណាចាំបាទនឹងចែករំលែកជូនទៅដល់បងប្អូនទាំងអស់គ្នាផងដែរបាទហើយបងប្អូនស្រឡាញ់នងសាវឬក៏កីឡាករចម្រើនគុណខ្មែរបងប្អូនគិតថាអ្នកទាំងពីរនេះអ្នកណាគឺជាម្ចាស់ខ្សែក្រវ៉ាត់បាទឬក៏បាទនងសាវអត់មានឱកាសបានគ្រងខ្សែក្រវ៉ាត់លើកដំបូងទេបាទឬក៏ចម្រើនគុណខ្មែរនៅតែជាម្ចាស់ខ្សែក្រវ៉ាត់ដដែលបងប្អូនប្រិមិត្តបាទកុំភ្លេចចូលរួមខមមិនទាំងអស់គ្នាបាទជាមួយនឹងការប្រកួតដូចក្រាក់នឹងមកដល់នាពេលរសៀលម៉ោង1នេះបាទអញ្ចឹងបងប្អូនប្រិមិត្តចូលរួមទស្សនាទាំងអស់គ្នាឥឡូវនេះមិនមែនមានតែខ្ញុំបាទបញ្ញាញ់គុណខ្មែរទេបងប្អូនក៏មានបងប្អូនយើងជាច្រើនទៀតគឺដំណើរមកដែរបងប្អូនណាមកដែរបងប្អូនអញ្ចឹងបងប្អូនប្រិមិត្តបាទអរគុណច្រើន